ព្រះអម្ចាស់នឹងចម្រើនកម្លាំងលោកអ្នកបងប្អូនថែមទៀតលោកអ្នកបងប្អូនបានថ្វាយបង្គំព្រះអង្គចេញពីវិញ្ញាណឲ្យនឹងសេចក្តីពិតហើយព្រះបន្ទូលរបស់ព្រះអង្គនឹងបំពេញចិត្តគុណិតរបស់លោកអ្នកបងប្អូនថែមទៀតអាម៉ែនខ្ញុំចង់ចែកចែកចំណុចចុងក្រោយនៃមេរៀនខ្សែដែលចាប់ដើមកាលពីសប្តាហ៍មុនដែលបានចែកនៅក្នុងសភុមัทថាយចំពុក5 តែពេលដែលមានរបួងព្រះយេស៊ូគ្រីស្ទដូច្នេះយើងចង់រៀនជាមួយគ្នាតើតាស្អីគេក្លាសគុនលឺអីគេក្លាសដែលយើងអាចយកឈ្នះសេចក្តីល្បួងទាំងអស់នោះពីព្រោះខ្ញុំជឿជាក់ថាសេចក្តីល្បួងដែលមានបានល្បួងព្រះយេស៊ូគ្រីស្ទកាលពីជាង2000ឆ្នាំមុននេះគឺនៅតែជាសេចក្តីល្បួងតដដែលដែលមាននៅតែព្យាយាមប្រៅអន្តៈនេះមកកាន់លោកអ្នកបងប្អូនហើយនិងខ្ញុំដែលជាអ្នកដែលគោរព ສະຫຼាញ់ព្រះអង្គជាអ្នកដែលຖ្វាយបង្គំព្រះជាម្ចាស់ໃນក្នុងມັດທາຍຈំពຸກທີ4ខໍທີ1ກາເພລຸນព្រះវិញ្ញាណນໍາព្រះ يس ູទៅວີລເຮົາສະຖານឲ្យມີຊາຕັງລົບບູງបន្ទាប់ໄປບານຕອມອາຫານរយៈເພລ40ថ្ងៃ40ຍົບຫມອກព្រះອົງກໍຄຽນ แม่ល្បួងក៏ចូលទៅចិត្តព្រះអង្គទាំងពលថាប្រសិនបើលោកពិតជាព្រះបត្រារបស់ព្រះជាម្ចាស់មែនសូមធ្វើឲ្យដុំថ្មទាំងនេះទៅជានំប៉័ងមើលប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលតបទៅវិញថាក្នុងកំពីចែកមកមានចែកថាមនុស្សមិនមែនຮູ້ដោយសារតែអាហារប៉ុណ្ណោះទេគឺຮູ້ដោយសារគ្រប់ព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់ដែរពេលនោះមានសាតាំងណោមព្រះអង្គទៅក្រុងយេរូសាឡិមជាក្រុងដ៏វិសុទ្ធ ដាក់ព្រះអង្គលើកំពូលព្រះវិហារហើយពោលថាប្រសិនបើលោកពិតជាព្រះបុត្រារបស់ព្រះជាម្ចាស់មែនសូមលោកលូតទម្លាក់ខ្លួនចុះទៅក្រោមมือត្បិតក្នុងគម្ពីមានចែងថាព្រះជាម្ចាស់នឹងបញ្ជាឲ្យទេវតាចាំទ្រលោកមិនឲ្យជើងលោកបាក់ទង្គិចនឹងថ្មឡើយព្រះយេស៊ូវបានមានព្រះបន្ទូលទៅមានថាក្នុងគម្ពីមានចែងថាគុំរបងលោព្រះជាម្ចាស់ជាព្រះរបស់អ្នកឡើយលោកអ្នកបងប្អូន ចំណុចនេះមានចំណុច2ដែលមានបានលម្អងប្រេសុគ្រីសហើយចំណុចទាំងពីរនេះខ្ញុំបានចែកចាយ घाल ពីសប្តាហ៍មុនឲ្យលោកអ្នកបងប្អូនអាចស្វែងយល់អំពីសេចក្តីលម្អងទាំងពីរនេះដែលជាសេចក្តីលម្អងខាងផ្នែកបំងប្រាថ្នាខាងផ្នែករូបកាយខាងផ្នែកសាច់ឈាមហើយនិងសេចក្តីលម្អងខាងផ្នែកអារម្មណ៍ឬក៏សេចក្តីអំលួតដែលមានចង់ឲ្យមនុស្សធ្វើអ្វីមួយដោយបង្ហាញថាខ្លួនឯងក្រាន់បារឲ្យដើរចេញពីបំងប្រហាតៃរបស់ព្រះ លោកអ្នកបងប្អូនអាចស្វែងរកនៅក្នុងទាំង YouTube ឬមួយក៏គេហទំព័ររបស់ Facebook របស់ក្រមជំនុំជីវិតថ្មីបន្តតែម្ដងក៏មានដែរនៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនបងៗចាប់បានពីខទី8រហូតដល់ខទី11មាក៏បាននាំព្រះអង្គទៅលើកពូលភ្នំមួយយ៉ាងខ្ពស់ហើយចងអល់បង្ហាញនគរទាំងប៉ុមាននៅក្នុងពិភពលោកព្រមទាំងអោយព្រះអង្គឃើញភុកទ្របរបស់នគរទាំងនោះផងមេទូលព្រះអង្គថាប្រសិនបើលោកក្រាបថ្វាយបង្គំខ្ញុំ ខ្ញុំនឹងប្រកល់ទ្រពសម្បត្តិនេះឲ្យព្រះយេស៊ូវបានមានព្រះបន្ទូលទៅមានថាសាតាំងអើយចូលថយចេញទៅត្បិតក្នុងគម្ពីរមានចែងថាអ្នកត្រូវថ្វាយបង្គំព្រះអម្ចាស់ជាព្រះរបស់អ្នកនិងគោរពបម្រើតែព្រះអង្គប៉ុណ្ណោះពេលនោះមានក៏ចាក់ចែងពីព្រះអង្គទៅហើយមានពួកទេវតានាំគ្នាជោកមកកល់និងបម្រើព្រះអង្គនៅថ្ងៃនេះខ្ញុំមានកិត្តិយស ដែលមានលោកគ្រូសាមសុភាជាគ្រូកងវិរាមច្បងនៃក្រុមចំណុំជីវិតថ្មីបានចូលរួមចំណែកដល់ក្នុងការអធិប្បាយមេរៀននេះរួមគ្នាជាមួយខ្ញុំហើយខ្ញុំពិតជារំភើបហើយចង់សូមគ្រប់អញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាទូបីជាស្វាគមន៍តាមរយៈទស្សនានៅលើ Facebook ក៏ដោយសូមខមមិននៅខាងក្រោមបាទខមមិននៅខាងក្រោមដោយឲ្យសញ្ញាមេដៃជាសញ្ញានៃការដែលថាតោះយើងសូមស្វាគមន៍លោកគ្រូសាមសុភាទាំងអស់គ្នា បាទសូមអរគុណទៅដល់លោកគ្រូសាម៉ាឌីដែលជាគ្រូកងវិរិមច្បងនៃក្រមចំណុំជីវិតថ្មីស្ទឹងមានជ័យគ្រូកងវិរិមច្បងនៃគ្រួសារក្រមចំណុំជីវិតថ្មីនៅក្នុងប្រទេសកម្ពុជាហើយក៏សូមអរគុណនិងជំរាបសួរទៅដល់ គ្រូសាក្រមចំណុំជីវិតថ្មីនៅស្ទឹងមានជ័យហើយនឹងគ្រូសាក្រមចំណុំជីវិតថ្មីទូតទាំងប្រទេសកម្ពុជាទាំងមូលបន្តែពិសេសជាងគេគឺក្រមចំណុំជីវិតថ្មីភ្នំពេញថ្មីបាទសូមស្ទៀះដៃអព្ភុនព្រះអង្គសម្រាប់ក្រុមគ្រូសានៃក្រមចំណុំជីវិតថ្មីទាំងអស់នៅក្នុងប្រទេសកម្ពុជាអាមែនញោមចង់លើកទឹកចិត្តហើយនឹងអឺជួយឲ្យលោកអ្នកទាំងអស់គ្នា ដឹកនៅចំណុចមួយចំណុចនោះគឺថាអញ្ចេះគឺថាយើងនៅជាមួយអ្នកដែលមានចិត្តជំនះអាមែនយើងនៅជាមួយអ្នកដែលមានចិត្តជំនះដឹងមកទេព្រះអង្គទ្រង់នៅខាងយើងហើយព្រះអង្គទ្រង់នៅជាមួយយើងព្រះអង្គទ្រង់ឈ្នះរួចហើយគ្មានអវ័យមួយដែលអាចយកឈ្នះព្រះអង្គបានហើយគ្មានអវ័យដែលព្រះអង្គមិនតวนបានយកឈ្នះនោះទេហើយព្រះអង្គក ung នៅជាមួយយើងយើងនៅខាងអ្នកឈ្នះអាមែនហើយគ្រួសាររបស់យើង ជាប្រជារិះរបស់ព្រះអង្គព្រះអង្គសព្រហតីឲ្យយើងរួមចិត្តជំនះជាមួយនឹងព្រះអង្គដែរយើងបានសិក្សាជាមួយគ្នាលោកអ្នកបានទទួលសេចក្តីបង្រៀនយ៉ាងល្អពីលោកគ្រូសាម៉ាឌីស្ដីអំពីការល្បួងលោកអ្នកបានយល់អំពីការល្បួងហើយមិនត្រឹមតែយល់អំពីការល្បួងទេប៉ុន្តែលោកអ្នកអាចដឹងអំពីរបៀបយកឈ្នះការល្បួងអាមែនព្រះអង្គទ្រង់សព្រហតីជួយលោកអ្នក ឲ្យលោកអ្នកអាចទ្រាំបានឲ្យលោកអ្នកអាចមានសមត្ថភាពយកឈ្នះបានហើយលោកអ្នកនឹងមានមត្យោបាយចិញ្ចរួចដែរនេះគឺជាបំណងព្រះハតីនៃព្រះរបស់យើងព្រੂបលក្ខណៈរបស់ព្រះអង្គគឺជាអ្នកឈ្នះអាមែនអ្នកជោគជ័យអ្នកដែលប្រកបទៅដោយព្រះពរការលម្ងងទី3នេះខ្ញុំឃើញមានចំណុចពិសេស មានចំណុចដែលយើងត្រូវយើងត្រូវស្វែងយល់យើងត្រូវសិក្សាឲ្យឲ្យឲ្យស៊ីជ្រើមជាមួយគ្នាហើយក្នុងរយៈពេល15នាទីនេះខ្ញុំនឹងព្យាយាមជួយលោកអ្នកលើកទឹកចិត្តលោកអ្នកឲ្យឲ្យលោកអ្នកដឹងថាការលបោមួយនេះយ៉ាងម៉េចហើយរបៀបដែលអាចយកឈ្នះការលបោមួយនេះដោយរបៀបណាខ្ញុំចង់ប្រាប់លោកអ្នកនៅកន្លែងនេះមាននំព្រះអង្គទៅទៅឡើងទៅលើភ្នំមួយយ៉ាងខ្ពស់ ហើយបង្ហាញឲ្យព្រះអង្គឃើញ நக រទាំងប៉ុន្មានតែមួយផ្លែកមួយផ្លែតតែប៉ុណ្ណោះហើយពេលដែលវាបង្ហាញឲ្យព្រះអង្គឃើញក៏វាប្រាប់ព្រះអង្គអំពីភូកទ្របឬកទ្របសម្បត្តិទាំងអស់នៅក្នុង நக រនោះហើយវាប្រាប់ទៅព្រះអង្គថាវានិយាយទៅព្រះអង្គថាបើអ្នកឆ្វាយបង្គំយើងបើអ្នកឆ្វាយបង្គំយើងយើងនឹងឲ្យអវ័យវ័យទាំងអស់យើងនឹងឲ្យទ្របសម្បត្តិទាំងអស់នោះទៅអ្នក ឲ្យត្រប់សម្បត្តិនោះទៅអ្នកខ្ញុំចង់និយាយផ្នែកកន្លែងនេះដឹងមកទេការលបួងទី1មុតជុំឯងការលបួងទី2ក៏មុតជុំដែរប៉ុន្តែការលបួងទី3គឺការលបួងខ្លាំងជាងគេហ្មងដែលវាគិតថាបើទី1អត់ឈ្នះព្រះអង្គអត់ឲ្យព្រះអង្គញុះញង់ព្រះអង្គតាក់ទាញព្រះអង្គឲ្យប្រព្រឹត្តអំពើបាបបានឲ្យប្រឆាំងទាស់នឹងប្រហັດតៃរបស់ព្រះអង្គបានវាគិតថាទី2អាចឈ្នះបាន ហើយពេលដែលវាលបួងលើកទី2អត់ឈ្នះវាគិតថាទី3ហើយវាគិតថាទី3នេះគឺកម្រិតកំពូលដែរដែលអាចយកឈ្នះព្រះយេស៊ូវបានប៉ុន្តែលោកអ្នកដឹងហើយគឺព្រះយេស៊ូវគ្រីស្ទទ្រង់ឈ្នះការលបួងអាម៉ែនព្រះកំពីហេព្រើរបានចែងប្រាប់យើងថាព្រះយេស៊ូវគ្រីស្ទជួបការលបួងគ្រប់ចម្ពោះដូចមិនដូចយើងដែរប៉ុន្តែព្រះអង្គមិនបានប្រព្រឹត្តអំពើបាបម្ដងណាតរតែសោះ ហើយលុកអ្នកយល់អំពីការលបួងការលបួងស្តៀងគ្នាជាមួយនឹងពាក្យថាលបងលលបងលការលបួងមានន័យថាតាក់ទាញញុះញង់ឲ្យប្រព្រឹត្តអាក្រក់ឬក៏ប្រព្រឹត្តទាស់ប្រហັດតិ៍ប្រជាម្ចាស់ប៉ុន្តែការលបងលការលបងលគឺលដើម្បីឲ្យដឹងជំនឿរបស់យើងថានៅក្នុងកម្រិតណាគុណភាពជំនឿរបស់យើងរឹងមាំយ៉ាងដូចមួយដូចដែរហើយខ្ញុំចង់និយាយប្រាប់លោកអ្នកថាអញ្ចឹង អរិយសតាំងជាមេរបួងអាមែនត្រូវដឹងថាអរិយសតាំងជាមេរបួងប៉ុន្តែព្រះជាម្ចាស់មិនមែនជាអ្នកល្បួងទេព្រះកម្ពីបានចែងថាពេលណាអ្នករកគ្នាជួបការល្បួងមិនត្រូវនិយាយថាព្រះជាម្ចាស់ល្បួងអ្នករកគ្នាឡើយត្បិតអីគ្មានអវ័យមួយគ្មាននាមអាមេនឲ្យព្រះអង្គប្រព្រឹត្តអាក្រក់បែបយ៉ាងដូចនេះឡើយព្រះអង្គអត់ល្បួងយើងឲ្យប្រព្រឹត្តទាស់នឹងប្រ하តីរបស់ព្រះអង្គ ព្រះអង្គក៏អត់ល្បួងយើងឲ្យប្រព្រឹត្តบาปប៉ុន្តែអរិយសត្វតាំងល្បួងយើងដើម្បីឲ្យយើងប្រព្រឹត្តទាស់នឹងព្រះハតិរបស់អង្គឲ្យយើងប្រព្រឹត្តខុសឲ្យយើងប្រព្រឹត្តអាក្រក់ឲ្យយើងប្រព្រឹត្តบาปអញ្ចឹងអរិយសត្វតាំងមិនមែនត្រឹមតែជាមេកុហកប៉ុន្តែជាមេល្បួងប៉ុន្តែយើងចង់ប្រាប់លោកអ្នកថាអ៊ីចេះពេលដែលយើងល្បួងព្រះយេស៊ូគឺព្រះយេស៊ូឈ្នះការល្បួងរបស់យើង ព្រះយេស៊ូវជាអ្នកការល្បួងហើយកាណាយើងនៅជាប់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទដែលគឺដែលជាអ្នកឈ្នះយើងនឹងឈ្នះដែរព្រោះព្រះអម្ចាស់ទ្រង់នឹងជួយឲ្យអ្នកដែលនៅជាប់ជាមួយនឹងព្រះអម្ចាស់បានឈ្នះការល្បួងដែរអាម៉ែនការល្បួងដែលយកទ្រព្យសម្បត្តិធ្វើជានុយធ្វើជាការតិះទៀននេះគឺជាការល្បួងដែលមានប្រសិទ្ធភាពរបស់អរិយសត្វ tang របស់អរិយសត្វ tang អរិយសត្វ tang ប្រើការល្បួងមួយនេះ ដើម្បីລະបួងព្រះយេស៊ូវពីដើមដំបូងបន្ទាប់បន្ទាប់មកទៀតគឺវាប្រើយុទ្ធសាស្ត្រមួយនេះដើម្បីລະបួងអ្នកសំណប់របស់ព្រះអង្គអ្នកបំរើព្រះអង្គប្រជារាជរបស់ព្រះអង្គឲ្យមានមនុស្សជាច្រើនបានធ្លាក់នឹងចាញ់ការລະបួងចំណុចមួយនេះឯងចំណុចមួយនេះឯងហើយការລະបួងនេះគឺជាការລະបួងដែលចំបបផដែលព្រះជាម្ចាស់បង្កើតមនុស្សមក ហេតុអីបានព្រះអង្គបង្កើតមនុស្សមកព្រះអង្គបង្កើតមនុស្សមកជាតំណាងរបស់ព្រះអង្គមានតំណែងជំនួសព្រះអង្គហើយដើម្បីឲ្យមនុស្សសាဆောင်ស្និទ្ធស្នាលជាមួយនឹងព្រះអង្គឲ្យមនុស្សមានអ្នកំណងមួយព្រះអង្គហើយមិនត្រឹមតែប៉ុណ្ណោះឲ្យមនុស្សចម្បងជាងគេនោះគឺឲ្យមនុស្សថ្វាយបង្គំព្រះអោយមនុស្សថ្វាយបង្គំព្រះបើអរិយសត្វ tang លបួងមនុស្សមិនឲ្យថ្វាយបង្គំព្រះជាម្ចាស់នោះមានន័យថាអរិយសត្វ tang មានចិត្តជំនះ អរិយសតាំងមានចិត្តជំនះប៉ុន្តែបើមនុស្សបានជ្រឿះរឿះស្ដាប់បង្គាប់ព្រះបន្ទូលព្រះអង្គហើយបន្តថ្វាយបង្គំព្រះជាម្ចាស់ហើយឈ្នះការល្បួងមួយនេះនោះមានន័យថាអរិយសតាំងចាញ់ខ្ញុំចង់ឲ្យអរិយសតាំងចាញ់អាមែនពេលខ្ញុំជួបការល្បួងខាងផ្នែកឯទ្របសម្បត្តិឬក៏ការល្បួងខាងផ្នែកអធិវិការឬក៏ប្រាក់នេះដើម្បីតេតទៀងខ្ញុំមិនឲ្យថ្វាយបង្គំព្រះ មិនអោយគោរពបំរើព្រះជាម្ចាស់ខ្ញុំចង់អោយអរិយសតាំងចាញ់ចាញ់ខ្ញុំខ្ញុំចង់យកឈ្នះអរិយសតាំងនៅក្នុងសេចក្តីមួយនេះអាមែនតេកតងអំពីការល្បួងនេះគឺល្បួងធ្វើម៉េចអោយយើងឈប់ថ្វាយបង្គំព្រះអង្គវាល្បួងធ្វើម៉េចកុំអោយយើងសរសើរដំណកាងព្រះអង្គល្បួងធ្វើម៉េចកុំអោយយើងគោរពបំរើព្រះអង្គកុំល្បួងធ្វើម៉េចកុំអោយយើងថ្វាយបង្គំព្រះអង្គខ្ញុំយល់ឃើញថាអញ្ចឹង ខ្ញុំទទួលសេចក្តីបង្រៀនឲ្យខ្ញុំមើលអំពីអត្តន័យនៃការថ្វាយបង្គំការថ្វាយបង្គំមានន័យថាស្រឡាញ់ព្រះជាម្ចាស់ក្នុងព្រះកម្ពីម៉ាថាយចំពូកទី22ខទី37ទៅដល់40បัญចែងយើងអំពីសេចក្តីស្រឡាញ់ដែលព្រះអង្គសព្រះហត្តេយើងមានចំពោះព្រះអង្គហើយសេចក្តីស្រឡាញ់នោះគឺស្រឡាញ់ព្រះអង្គអស់ពីចិត្តអស់ពីកំណត់អស់ពីស្មារតីអស់ពីប្រាជ្ញានិងអស់ពីកម្លាំងកាយហើយ សរុបសេចក្តីនៃការឆ្លឡាញ់បែបនេះមានន័យថាថ្វាយបង្គំមានន័យថាថ្វាយបង្គំប្រសិនបើលោកអ្នកទាំងអស់គ្នាឆ្លឡាញ់ព្រះជាម្ចាស់អស់ពីចិត្តអស់ពីគំនិតអស់ពីសមាដីនោះមានន័យថាលោកអ្នកកំពុងតែថ្វាយបង្គំព្រះអង្គលោកអ្នកកំពុងតែថ្វាយបង្គំព្រះអង្គហើយការថ្វាយបង្គំព្រះអង្គនេះគឺសំខាន់ចំពោះព្រះអង្គហើយនាំមកនៅភាពពេញលេញនៅក្នុងជីវិតរបស់មនុស្សដែលព្រះអង្គបង្កើតមកជាតំណាងរបស់ព្រះអង្គលោកអ្នក ព្រះជាម្ចាស់បង្គប់ឲ្យយើងមានសក្ដិដែលស្រឡាញ់តែពីគុតសក្ដិដែលស្រឡាញ់ទី1គឺស្រឡាញ់ព្រះជាម្ចាស់សក្ដិដែលស្រឡាញ់ទី2គឺស្រឡាញ់មនុស្សស្រឡាញ់អ្នកដទៃឲ្យបានដូចស្រឡាញ់ខ្លួនឯងយើងថ្វាយបង្គំព្រះជាម្ចាស់ហើយយើងស្រឡាញ់អ្នកដទៃតែអរិយសត ang វាល្បួងយើងឲ្យមានសក្ដិដែលស្រឡាញ់មួយទៀតគឺវាល្បួងយើងចង់ឲ្យយើងស្រឡាញ់ទ្រព្យសម្បត្តិចង់ឲ្យយើងស្រឡាញ់ប្រាក់នៅក្នុងព្រះគម្ពីរធីម៉ូថេ ខ្សែទី1ចម្ពោះទី6ខទី10បានចែងប្រាប់យើងថាអឺការឆ្លាញ់ប្រាក់ជារឹសគល់នៃសេចក្តីអាក្រក់គ្រប់បែបយ៉ាងមានបងប្អូនមួយចំនួនបានបណ្ដោយខ្លួនឲ្យឆ្លាញ់ប្រាក់យ៉ាងដូចនេះគឺធ្វើឲ្យគេឃ្លាតឆ្ងាយចេញពីចំណឿហើយជួបទុក្ខវេទនាធ្វើឲ្យខ្លួនឯងវេទនាយ៉ាងយ៉ាងខ្លាំងក្រៃលែងលោកអ្នកកាលណាអរិយសត្តាំងលបួងយើង ឲ្យយើងឆ្លាញ់ទ្រពសម្បត្តិឲ្យយើងជ្រើសរើសយកទ្រពសម្បត្តិជាជាងជ្រើសរើសព្រះជាម្ចាស់នោះមានន័យថាយើងកំពុងតែបាយចិត្តចេញពីការថ្វាយបង្គំព្រះជាម្ចាស់ហើយទៅគ្រប់បំរើថ្វាយបង្គំទ្រពសម្បត្តិព្រះគម្ពីរបានចែងមួយទៀតថាព្រះយេស៊ូវមានព្រះបន្ទូថាអ្នកមិនអាចគ្រប់បំរើ ព្រះជាម្ចាស់ផងហើយគរុបបំរើទ្រពសម្បត្តិផងទុកជាព្រះជាម្ចាស់ទេអ្នកមិនអាចបំរើម្ចាស់ពីបានទេរឿងឯទ្រពសម្បត្តិរឿងឯប្រាក់រឿងឯលុយនេះព្រះអង្គទ្រង់ស័ព្ប្រハតិព្រះអង្គទ្រង់ស័ព្ប្រハតិឲ្យយើងជ្រឿះរឿះមួយណាធំជាងគឺជ្រឿះរឿះព្រះជាម្ចាស់ធំជាងទ្រពសម្បត្តិប៉ុន្តែអរិយសត្វតាំងវាចង់ឲ្យយើងជ្រឿះរឿះទ្រពសម្បត្តិជ្រឿះរឿះលុយជ្រឿះរឿះ កັບកេងជ្រើសរើសកេងប្រវាញ់ជ្រើសរើសធ្វើយ៉ាងម៉េចឲ្យបានលុយច្រើនឲ្យយើងស្រឡាញ់លុយជាជាងយើងស្រឡាញ់ព្រះជាម្ចាស់គោរពបំរើលុយជាជាងយើងគោរពបំរើបំរើព្រះជាម្ចាស់នេះព្រះハត័យរបស់ព្រះអង្គព្រះអង្គសប្ប្រាត័យឲ្យយើងឈ្នះនៅក្នុងសិក្ដីល្បួងមួយនេះមានកិច្ចការ៣យ៉ាងដែលលោកអ្នកអាចឈ្នះលើការល្បួងនេះទី1ទី1លឿនលឿនទី1 ទី1ដើម្បីឈ្នះការល្បួងមួយនេះគឺលោកអ្នកស្រើស្មោះត្រង់ផ្តល់ដងវាយ10%បើចង់ឈ្នះការល្បួងមួយនេះក្នុងជីវិតរបស់លោកអ្នកហើយរហូតតទៅលោកអ្នកស្មោះត្រង់ផ្តល់ដងវាយ10%မាឡាគីចំពุกទី10អាចំពุกទី3ខទី10បានចែងថាចូលនោមដងវាយ10%មកដាក់នៅក្នុងក្លាំងដើម្បីឲ្យព្រះដំណាក់របស់ព្រះអង្គមានស្បៀងគ្រប់គ្រាន់ធ្វើដូច្នេះធ្វើដូច្នេះ ដើម្បីប្រឡងលលយើងទៅនោះយើងនឹងបើកឋានសួរចំហបង្ហោព្រះពរដល់លឺលប់មកលឺអ្នករលគ្នាមកលឺអ្នករលគ្នានេះគឺជាអ្វីមួយដែលព្រះអង្គទ្រង់សព្វបាទ័យចង់ឲ្យយើងធ្វើការថ្វាយដងវាយ10%មិនមែនដើម្បីប្រយោជន៍ព្រះអង្គប៉ុន្តែការថ្វាយដងវាយ10%ដើម្បីប្រយោជន៍យើងដើម្បីអីទីមួយយើងឈ្នះទីពីរឲ្យផលទៅព្រះអង្គដើម្បីឲ្យព្រះអង្គបើកឋានសួរបង្ហោព្រះពរមកលឺយើងព្រះកម្ពីលូកាចំពុកទី អ្នកពីលូកាចំពุกទី16ខរទី10បានចែងប្រាប់យើងថាអញ្ចេះអ្នកណាស្មោះត្រង់នឹងកិច្ចការទោចអ្នកនោះក៏នឹងស្មោះត្រង់នឹងកិច្ចការធំដែរហើយប្រអងទ្រង់នឹងផ្ដុតដាក់កិច្ចការធំឲ្យអ្នកដែលស្មោះត្រង់នឹងកិច្ចការទោចការថ្វាយដង្វាយ10% ព្រះអង្គចាត់ទុកថានេះគឺជាกิจការទោចហើយបើលោកអ្នកនឹងខ្ញុំស្មោះត្រង់នឹងกิจការទោចនេះលោកអ្នកក៏នឹងស្មោះត្រង់กิจការធម៌ហើយព្រះអង្គនឹងផ្ទុកដាក់กิจការធម៌មកឲ្យលោកអ្នកទទួលខុសត្រូវដែរទី1ដើម្បីឈ្នះការល្បួងមួយនេះឈ្នះការសាឡាញ់ប្រាក់លោកអ្នកស្មោះត្រង់ថ្វាយនឹងវាយ10%ទី2ត្រូវរស់ដោយមានចិត្តសប្បុរស ត្រូវរស់ដោយមានចិត្តសប្បុរសនៅក្នុងព្រះគម្ពីរបានចែងប្រាប់យើងនៅក្នុងមួយយូហានចំព ুক 3ខ17បានចែងប្រាប់ថាប្រសិនបើនរណាម្នាក់មានសម្បត្តិលោកីយ៍ហើយឃើញបងប្អូនខ្លួនខ្វះខាតបែរជាមិនអនិច្ចអសូរគេទេនោះធ្វើដូចម្ដេចនឹងឲ្យសេចក្ដីស្លាញ់របស់ព្រះជាម្ចាស់ស្ថិតនៅក្នុងអ្នកនោះកើតអ្នកនោះកើតលោកអ្នកសូមសូមស្លាញ់មនុស្សជាងលុយអាមែនស្លាញ់មនុស្ស លោកល ুই ឃើញមនុស្សដែលខ្វះខាតហើយលោកអ្នកមានទ្រព្យសម្បត្តិល្ក័យលោកអ្នកអាចមានលទ្ធភាពសុំសំដែង70បរិបហើយសូមធ្វើអំពើសប្បុរសទៅដល់អ្នកដទៃពេលលោកអ្នកសប្បុរសមានន័យថាលោកអ្នកថាលោកអ្នកកំពុងតែបង្ហាញថាលុយមិនជាម្ចាស់ខ្ញុំទេទ្រព្យសម្បត្តិមិនជាម្ចាស់ខ្ញុំទេអរិយសតាំងមិនអាចយកលុយយកទ្រព្យសម្បត្តិមកញុះញង់មកអូសទាញខ្ញុំ ឲ្យចេញពីការបំរើព្រះឲ្យចេញពីការថ្វាយបង្គំព្រះអង្គឡើយប៉ុន្តែខ្ញុំជ្រើសរើសយកព្រះជាលេខ1ហើយធំហើយចំណុចទី3ឆ្លាញ់មនុស្សជាងលុយឆ្លាញ់មនុស្សជាងលុយមានកិច្ចការជាច្រើននៅក្នុងមានរឿងរ៉ាវជាច្រើនដែលកើតឡើងនៅក្នុងពិភពលោកនេះដែលមនុស្សកັບសម្លាប់គ្នាដោយព្រោះលុយប៉ុន្តែប្រតិយរបស់ព្រះអង្គអាចាបងសព្រាហិតិឲ្យយើងប្រើលុយ ដើម្បីបង្កើតមិត្តល្អឲ្យបានច្រើនដើម្បីជួយទៅដល់អ្នកដតីផ្សេងទៀតឲ្យបានច្រើនលោកអ្នកនិងខ្ញុំយើងមានសមត្ថភាពឈ្នះការល្បួងរបស់អរិយសត្វទាំងនៅជាប់ជាមួយនឹងព្រះយេស៊ូវហើយធ្វើកិច្ចការទាំងបីនេះខ្ញុំជឿថាលោកអ្នកនឹងអាចឈ្នះការល្បួងមួយនេះហើយបន្តមួយជីវិតរបស់លោកអ្នកឆ្វាយបង្គំព្រះជាម្ចាស់គោរពបម្រើព្រះជាម្ចាស់ដរបាន។អាមែនខ្ញុំសូមឲ្យលោកគ្រូលោកគ្រូសាម៉ាឌីបន្ត អឺដើម្បីជួយឲ្យលោកអ្នកយល់ថែមទៀតហើយនឹងអាចជួយឲ្យលោកអ្នកយកឈ្នះនៅការល្បួងមួយនេះទៀតបាទសូមអរគុណសូមលោកគ្រូសាម៉ាឌីនៅក្នុងចម្ពោះដដែលខទី10បានចែងថាចេះព្រេស៊ុគ្រីសបានមានព្រះបន្ទូលទៅមានថាសាតាំងអើយចូលថយចេញទៅនៅនៅអបវត្តកពីនេះបានចែងថានៅពេលដែលព្រះអង្គជួបសេចក្តីល្បួងប្រភេទនេះដែលមានសាតាំងនិយាយថាបើលោកក្រាត់ថ្លែងគុំខ្ញុំនគរទាំងប្រមាណនឹងផ្លាយជាកម្មសិទ្ធិរបស់លោកវិញ ព្រះអង្គបានបានហៅទុកកាន់មេរប្រួងមួយនេះថាមារសាតាំងអើយព្រះអង្គស្គាល់ថាអូនេះគឺជាសំលេងរបស់មារសាតាំងនេះគឺជាតិចនិចរបស់ខ្មាំងសត្រូវលោកអ្នកបងប្អូនអោកនីព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូននៃអ្នកខ្ញុំពេលដែលយើងលឺសំលេងនៃសក្តីល្បួងព្រះអង្គក៏ប្រហារតីយើងដឹងថាសំលេងនេះចេញពីមកប្រភពណាអាមែន ហើយព្រះវិញ្ញាណរបស់ព្រះអង្គគាត់ប្រហារតិបង្រៀនយើងឲ្យស្គាល់ប្រភពនៃសំឡេងទាំងអស់នេះហើយពេលដែលព្រះអង្គស្គាល់ព្រះអង្គថាចូលចេញទៅគុំនិយាយតទៅទៀតគុំយកសំឡេងនេះមកដាក់ក្នុងខួរក្បាលយើងតទៅទៀតចេញទៅហើយព្រះអង្គឆ្លើយតបជាមួយវាមៀវិញថាអ្នកត្រូវគោរពថ្វាយបង្គំព្រះអង្គម្ចាស់ជាព្រះរបស់អ្នកនិងគោរពបំរើព្រះអង្គផងលោកអ្នកបងប្អូនដឹកទេ នៅពេលដែលយើងគោរពថ្វាយបង្គំដល់នារាម្នាក់ឬក៏អ្វីមួយគឺមានន័យថាយើងថ្វាយបង្គំមនុស្សកารៈឬក៏របស់សកารៈដែលយើងទទួលស្គាល់ថាមានអំណាចជាងយើងឆ្លាតជាងយើងហើយខ្លាំងជាងយើងព្រះសុគរិษฐ์ព្រះអង្គមានប្រាប់បន្ទូលថាត្រូវថ្វាយបង្គំព្រះអង្គម្ចាស់ជាព្រះរបស់អ្នកតែមួយប៉ុណ្ណោះពីព្រះបរិង្គមានឋានៈខ្ពស់ជាងព្រះអង្គឆ្លាតជាងព្រះអង្គពូកែជាងបន្តមកទៀតព្រះអង្គមានប្រាប់បន្ទូលថា និងគោរពបម្រើតែព្រះអង្គប៉ុណ្ណោះលោកអ្នកបងប្អូនអ្នកគ្នានៅពេលកិច្ចការយើងជាច្រើននៅក្នុងជីវិតនេះយើងរវល់ធ្វើកិច្ចការជាច្រើនពីមួយថ្ងៃទៅមួយថ្ងៃពីមួយពេលទៅមួយពេលក៏មានអ្នកព្រះគម្ពីរបានចែងថាព្រះអង្គគបប្រហារតីឲ្យយើងបម្រើព្រះអង្គ លោកអ្នកបងប្អូនមួយចំនួនខ្ញុំចង់រំលឹកលោកអ្នកបងប្អូនឲ្យខ្ញុំសង្ឃឹមថាឲ្យខ្ញុំចែករំលែកជាមួយលោកអ្នកបងប្អូននៅថ្ងៃនេះជួយលោកអ្នកបងប្អូនឲ្យយល់កាន់តែច្បាស់ថែមទៀតតើលោកអ្នកបងប្អូនអាចបំរើព្រះជាម្ចាស់យ៉ាងម៉េចខ្លះខណៈពេលដែលលោកអ្នកបងប្អូននិយាយថាខ្ញុំអត់មានពេលបំរើព្រះអង្គទេពីព្រោះដោយសារខ្ញុំជាប់រវល់ជាមួយនឹងកិច្ចការងាររបស់ខ្ញុំខ្ញុំបំរើកិច្ចការរាជការខ្ញុំជាប់រវល់ទៅប្រូរបស់ខ្ញុំខ្ញុំជាប់រវល់ចោះតាមបੰดาខេត្តខ្ញុំរវល់ចោះទៅតាមភូមិចូលតាមខុំអភ តែនៅខាងផ្នែកសិល្បៈលោកគ្រូខ្ញុំអត់មានពេលដើម្បីបំរើប្រអងទេពីព្រោះអីខ្ញុំជាប់កម្មវិធីខ្ញុំជាប់ធ្វើកិច្ចការនេះខ្ញុំជាប់ធ្វើកិច្ចការនោះអូខ្ញុំជាអ្នកដឹកឯកខាងក ලා ករខ្ញុំខាងផ្នែករត្នាំងខ្ញុំខាងផ្នែកបាល់ទាត់ខ្ញុំខាងផ្នែកនេះខ្ញុំខាងផ្នែកនោះឬក៏លោកអ្នកបងប្អូននិយាយថាខ្ញុំខាងផ្នែកវិទ្យាសាស្ត្ររដូវកាលនេះខ្ញុំរឹតតែរពលជាងមុនតទៀតមិនថាលោកអ្នកបងប្អូនថត់នៅក្នុងវិស័យណាទាំងអស់មិនថាយើងលក់ដូរប្រកបរបរផ្សេងផ្សេង តាមពិតលោកអ្នកបងប្អូននៅតែអាចបំរើព្រះជាម្ចាស់បានតរដ ael លោកអ្នកបងប្អូនអាចបំរើព្រះអង្គនៅកន្លែងដែលបងប្អូននៅនៅក្នុងមុខរបរដែលលោកអ្នកបងប្អូនកំពុងតេធ្វើការស្បថ្ងៃនេះលោកអ្នកបងប្អូនអាចបំរើព្រះអង្គនៅកន្លែងនោះលោកអ្នកបងប្អូនបើចង់ឆ្លល់ថាខ្ញុំបំរើព្រះអង្គដោយរបៀបម៉េចខណៈពេលខ្ញុំអត់ដឹងថាខ្ញុំបំរើព្រះអង្គចាប់ផ្ដើមពីកន្លែងណាផង ហើយខ្ញុំអត់ដឹងថាគម្រោងផែនការរបស់ព្រះព្រះដែលមានសម្រាប់ជីវិតរបស់ខ្ញុំជាស្អីផងឲ្យខ្ញុំបំរើព្រះអង្គរបៀបម៉េចនៅក្នុងសភកិច្ចការចម្ពោះទី2ខ័ណ្ឌទី17បានចែងថាចេះព្រះអង្គម្ចាស់បានមានព្រះបន្ទូលថានៅគ្រាចុងក្រោយបងអស់យើងនឹងយកវិញ្ញាណរបស់យើងមកចាក់បង្ហូរលើមនុស្សផងទាំងពួងកូនប្រុសកូនស្រីរបស់អ្នករាល់គ្នានឹងថ្លែងព្រះបន្ទូលស្ដាប់ខ្ញុំឲ្យតរ។ពួកយុវជនបានន័យថាយុវវ័យទាំងយុវជនទាំងយុវវ័យ ឬយុវជនឬយុវនារីពីព្រះអង្គមានប្រាប់បន្ទូលថាកូនប្រុសកូនស្រីនឹងនិមិត្តឃើញការអស់ចាឲ្យពួកចាស់ទុំរបស់អ្នករាល់គ្នានឹងយល់សុបិននិមិត្តលោកអ្នកបងប្អូនប្រហែលជាអត់ដឹងថាខ្ញុំមុខរបរខ្ញុំកិច្ចការមួយនេះខ្ញុំរមូលកិច្ចការមួយនេះហើយខ្ញុំធ្វើឲ្យព្រះអង្គអាចប្រទានឲ្យលោកអ្នកបងប្អូនមាននិមិត្តតែហេតុមកពីព្រះអង្គឬខ្ញុំនិយាយមកម្ដងឲ្យគ្លីថាព្រះអង្គអាចជួយឲ្យលោកអ្នកបងប្អូន យល់ត so ើតើស <trendyarbeiten> ្អ <Morris aí> ីគេជាគម្រោងផែនការដែលព្រះជាម្ចាស់ត្រាស់ហៅលោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនធ្វើដើម្បីឲ្យលោកអ្នកបងប្អូនបម្រើ khana ពេលដែលលោកអ្នកបងប្អូនកំពុងតែបម្រើការងារនៅក្នុងការងារបច្ចុប្បន្នលោកអ្នកបងប្អូនទាំងអស់គ្នាមិនថាការងារបរិញ្ញមិនថាការងារនៅក្នុងវិស័យធនធានគីនៅក្នុងវិស័យណាក៏ដោយក៏ព្រះអង្គអាចប៉ះពាល់អាចជួយលោកអ្នកបងប្អូន អាចឲ្យលោកអ្នកបងប្អូនស្គាល់គម្រោងផែនការដ៏អស្ចារដែលព្រះអង្គចង់ដាក់ឲ្យលោកអ្នកបងប្អូនដើម្បីបំពេញដែរកិច្ចការមួយដែលយើងត្រូវយល់ទាំងអស់គ្នាដើម្បីយើងអាចបម្រើគម្រោងផែនការរបស់ព្រះជាម្ចាស់បានកិច្ចការមួយនេះយើងត្រូវយល់គឺយើងត្រូវដាក់ផែនការរបស់យើងតិចជាងឬទំលាក់ផែនការរបស់យើងឲ្យនៅក្រោមផែនការរបស់ព្រះជាម្ចាស់សូមស្ដាប់ខ្ញុំឲ្យទៀង ខ្ញុំអត់និយាយថាយើងត្រូវបោះបង់ផែនការជីវិតរបស់យើងចោលទេតែបើសិនជាផែនការនោះអាក្រក់បោះបង់ចោលចុះអីទេអាមែនសូមជួយខមមិនផងប្រាប់បើអាក្រក់បាទបើអាក្រក់ឬខុសច្បាប់បោះចោលទៅព្រះអង្គមានថ្មីសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគាត់ប្រ하តែឲ្យលោកអ្នកបងប្អូនទាំងអស់បានស្វែងយល់អំពីអវ័យដែលព្រះអង្គបានគ្រងទុកសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីធ្វើលោកអ្នកបងប្អូនបើជាគិតថាចេះប៉ុន្តែខ្ញុំខ្ញុំពិបាកថាត្រូវធ្វើយ៉ាងម៉េច ខ្ញុំជួយលោកអ្នកបងប្អូនយល់ចេះនៅក្នុងលូកាជំពូកទី22ខទី42អោព្រះបិតាអើយប្រសិនបើព្រះអង្គសពប្រហារតៃសូមដកពេងនៃទឹកលំបាក់នេះចេញឲ្យឆ្ងាយពីទូលបង្គំប៉ុន្តែ សូមកុំអឲ្យសម្រេចតាមចិត្តទូបង្គំឡើយគឺឲ្យសម្រេចតាមបំណងព្រះហារតីរបស់ព្រះអង្គវិញនៅក្នុងម៉ាថាយជំពូកទី6ខោទី10ព្រះយេស៊ូវគ្រីស្ទបង្រៀនយើងទាំងអស់គ្នាឲ្យអធិដ្ឋានយ៉ាងដូចនេះសូមសំដែងព្រះនាមដល់វិសុទ្ធរបស់ព្រះអង្គឲ្យមនុស្សលោកបានស្គាល់សូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់សូមឲ្យបំណងព្រះហារតីព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសកដែរលោកណាស់បងប្អូននរអស់គ្នាឃើញទេនេះជាកੁੰលឹះដែលព្រះ ព្រះអង្គអាចបំពេញគម្រោងផែនការដែលព្រះជាម្ចាស់ជាព្រះបិតាបានដាក់ឲ្យព្រះអង្គធ្វើគឺតាមរយៈការដែលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គអោព្រះបិតាសូមឲ្យគម្រោងផែនការរបស់ព្រះអង្គសម្រាប់ជីវិតទូបង្គំបានសម្រេចជាជាងគម្រោងផែនការរបស់ទូបង្គំខ្លួនឯងបានសម្រេចសូមឲ្យបំណងចិត្តរបស់ព្រះអង្គឲ្យបំណងប្រាថ្នាទីរបស់ព្រះអង្គអ្វីដែលព្រះអង្គចង់ឃើញអ្វីដែលព្រះអង្គចង់ប្រាថ្នាឲ្យកូនបានមានជីវិតឲ្យរស់នៅលើលោកផែនដីនេះធ្វើ សូមឲ្យបំណងនោះបានសម្្រាច់ជាជាងបំណងចិត្តក្នុងការភ័យខ្លាចរបស់កូនខ្លួនឯងលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនចង់អនុញ្ញាតឲ្យព្រះអង្គប្រើប្រាស់លោកអ្នកបងប្អូនលោកអ្នកចង់ចង់ឃើញការអស្ចារ្យដែលព្រះអង្គធ្វើតាមរយៈលោកអ្នកបងប្អូនអនុញ្ញាតឲ្យព្រះអង្គបំផ្លាស់បំប្រែការគិតរបស់យើងអនុញ្ញាតឲ្យគំរងផែនការរបស់ព្រះអង្គធំជាងគំរងផែនការរបស់យើងទាំងអស់គ្នាប៉ន្តែប៉ុន្តែលោកអ្នកបងប្អូនមួយចំនួនផែនិយាយថា ប៉ុន្តែបើសិនជាខ្ញុំរវល់តែគិតគម្រោងផែនការរបស់ព្រះជាម្ចាស់យុចចោះខ្ញុំបានអីហូបបើខ្ញុំគិតតែពីបំរើពណ៌នៃព្រះអង្គកូនខ្ញុំបានអីហូបតើបើសិនជាខ្ញុំគិតតែពីបំរើព្រះអង្គចោះក្រុមគ្រួសារខ្ញុំពេកដែលខ្ញុំចាប់ជីវិតនៅលើផែនដីនេះបានស្អីបនសល់ទុកឲ្យកូនចៅរបស់ខ្ញុំខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគញបានស្ដាប់ពាក្យខ្ញុំឲ្យតរព្រះសុគ្រីសព្រះអង្គធ្វើតាមផែនការរបស់ព្រះជាម្ចាស់ ព្រះអង្គធ្វើតាមផែនការរបស់ព្រះជាម្ចាស់មានអ្វីកើតឡើងក្នុងព្រះគម្ពីរបានចែងថាពេលដែលព្រះអង្គរងຕົកលំបាក់ជួសលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីលុបបំបាត់អំពើបាបរបស់មនុស្សលោកនេះគឺជាបេសកកម្មរបស់ព្រះអង្គនៅពេលដែលព្រះអង្គធ្វើយ៉ាងដូចនេះក្នុងព្រះគម្ពីរបានចែងថាព្រះនាមរបស់ព្រះអង្គខ្ពស់លើសអស់ទាំងនាមផងទាំងនៅនគរឋានសុខទាំងនៅលើផែនដីហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គមានអំណាចលើអ្វីៗទាំងអស់ លោកអ្នកបងប្អូនតាន់កន្លែងនេះហ៎មានន័យថាព្រះអង្គបាននគរទាំងប៉ុមបានខ្ល้ายទៅជាកម្មសិទ្ធិរបស់ព្រះអង្គខណៈពេលដែលមានសាតាំងព្យាយាមរកផ្លូវកាត់ឲ្យព្រះអង្គថាបើលោកព្រមធ្វើឯកគមខ្ញុំវិញខ្ញុំឲ្យនគរទាំងអស់នេះទៅលោកលោកបម្បាច់ចាំបាច់ស្លាប់ទេលោកបម្បាច់ចាំបាច់រងຕົកលម្បាក់ទេក៏លោកអាចទទួលភ្លាមភ្លាមឥឡូវនេះគឺជាសក្តីល្បួងរបស់មារសាតាំងពេលខ្លះមារអត់ចង់ឲ្យយើងធ្វើតាមបំណងប្រហារតីព្រះអង្គតាមរបៀបរបស់ព្រះអង្គ ដែលអាចមានចេញចំណេះយូរអង្វែងដែលបន្សល់នៅភុកទ្របសម្រាប់កូនចៅយើងគេអកដល់កូនចៅរបស់យើងពីមួយចំនួនទៅមួយចំនួនមានសាតាំងចង់លបងលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យយកអវ័យមួយឲ្យបានភ្លាមហើយធ្វើតាមរបៀបផ្លូវកាត់ក៏ប៉ុន្តែมันប្រកាសថាផ្លូវកាត់នោះអាចនាំទៅរោគភាពជោគជ័យពីព្រោះក្នុងគំនិតរបស់មាសគឺវាមកលួចមកបំផ្លាញហើយនឹងសម្លាប់ក៏បានព្រះអង្គគាត់ប្រហាតេលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទទួលអវ័យវិញទាំងអស់ តែយើងភ័យខ្លាចថាអាចបានទួលសូមស្ដាប់។ម៉ាថាយចំពុះទី6ខទី33ចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់និងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិនទើបព្រះអង្គប្រទៀនរបស់ទាំងនោះមកអ្នករอគ្នាថែមទៀត។លោកអ្នកបងប្អូនឃើញទេព្រះសុកគ្រីស្ទព្រះអង្គមានខាតអីហ៎ព្រះអង្គមានបានប័ណ្ណនគរទាំងប្រមាណដែលមានសាតាំងច្រអល់បរហាញហ៎ព្រះអង្គយកបានពីមាសាតាំងវិញទាំងអស់ក៏ប៉ុន្តែព្រះអង្គយកបានតាមរបៀបព្រះជាម្ចាស់ដឹកនាំព្រះអង្គ។ ល <Net -hertz> ោក <segue> អ្នកបងប្អូនក៏អាចយកបានទាំងអស់ដែរលោកអ្នកបងប្អូនក៏អាចមានរបស់របរទាំងអស់នោះដែលលោកអ្នកបងប្អូនត្រូវការនោះដែរព្រះអង្គជានេះដែលសន្យាថាព្រះអង្គជានេះដែលប្តេជ្ញាមកអស់នៅពេលដែលយើងគិតអំពីគម្រោងផែនការនៅពេលដែលយើងគិតអំពីបរិយាកររបស់ព្រះអង្គជាមុនសិនអាម៉ែនក៏ប៉ុន្តែមុនពេលដែលព្រះអង្គប្រើប្រាស់យើងដើម្បីធ្វើកិច្ចការអី ព្រះអង្គក៏គប្បីប្រហារតីបំផ្លាស់បំប្រែក្នុងជីវិតរបស់យើងដែរមុនពេលព្រះអង្គបំផ្លាស់បំប្រែកិច្ចការក្នុងពិភពលោកនេះតាមរយៈព្រះសុគរិស្ព្រះអង្គក៏ធ្វើការបំផ្លាស់បំប្រែព្រះអង្គក៏ធ្វើកិច្ចការមួយចំនួននៅក្នុងជីវិតព្រះសុគរិស្ព្រះអង្គក៏គប្បីប្រហារតីធ្វើកិច្ចការទាំងអស់នោះនៅក្នុងជីវិតរបស់យើងដែរអាមែនទោះបីជាព្រះអង្គមិនមែនជាមនុស្សដែលកើតមកមានបាបដូចយើងក៏ដោយព្រះអង្គជាព្រះដ៏វិសុទ្ធក៏ដោយក៏ប៉ុន្តែព្រះអង្គក៏ឆ្លងកាត់ទុក្ខលំបាកដែរក៏ប៉ុន្តែព្រះជាម្ចាស់មានព្រះបន្ទូលថា ទេវតារបស់ព្រះអង្គជៀងមកទេវតារបស់ព្រះអង្គបានមកគាល់ព្រះយេស៊ូវគ្រីស្ទហើយបំរើព្រះអង្គលោកអ្នកបងប្អូនទាំងឯងនៅពេលដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំគោរពថ្វាយបង្គំព្រះអង្គម្ចាស់ជាព្រះហើយដាក់ជីវិតរបស់យើងដើម្បីបំរើព្រះអង្គស្របតាមផែនការនៃការត្រាស់ហៅរបស់ព្រះអង្គមិនថាលោកអ្នកបងប្អូននៅក្នុងវិស័យណានៅក្នុងជំនួញនៅក្នុងស្អីក៏ដោយព្រះអង្គអាចប្រោសប្រាសលោកអ្នកបងប្អូនបានហើយព្រះអង្គគប្បីប្រហារទេពតានព នៅរបស់របស់ដែលអ្នកដតីព្យាយាមឆុងចាប់នៅរបស់របស់ដែលមានសាតាំងព្យាយាមឲ្យគឺទ្របសម្បត្តិព្រះអង្គក៏មានគម្រោងការឲ្យលោកអ្នកបងប្អូនមិនត្រឹមតែប៉ុណ្ណោះព្រះអង្គបច្ចុនអង្គរៈមកពីនគរឋានសួគ៌ដើម្បីការពារលោកអ្នកបងប្អូនហើយជួយលោកអ្នកបងប្អូនដើម្បីសម្ bracht ទៅការនេះតាមទៀតផងដែរអាមែននៅថ្ងៃនេះខ្ញុំចង់គោរពអញ្ជើញលោកគ្រូសាមសុភាបានអតិថានហើយផ្ដាល់ពរដល់យើងទាំងអស់គ្នានៅក្នុងការដែលយើងរស់នៅដោយគោរពកោតខ្លាចព្រះអង្គ ហើយប <à shiny> <sharpfry Eng mainland> ំរើព្រះអង្គ។អាមែនហើយទទួលយកអ្វីដែលព្រះអង្គកពះតើយើងធ្វើនៅក្នុងឆាកជីវិតរបស់យើងមួយនេះ។ញឹមចង់ជម្រាបប្រាប់លោកអ្នកចេះបើលោកអ្នកមានម្ចាស់នៃព្រះពរលោកអ្នកនឹងមានព្រះពរ។អាមែនពីពូកណាយើងមានអ្នកមានពរអ្នកម្ចាស់ព្រះពរនោះព្រះពរក៏យើងមានដែរ។ ហើយស <ubers espaço> <mid to normalGet vegetablesgettable> <��ns encore> ូមចាប់ម្ចាស់ព្រះពរឲ្យបានហើយព្រះយេស៊ូវគ្រីស្ទជាម្ចាស់នៃព្រះពរស្វែងរកព្រះអង្គមុនអាមែនស្វែងរកម្ចាស់ព្រះពរមុនហើយគុំដណ្ដើមឬក៏ចង់បានតែព្រះពរដែលរកសັດតាំងឲ្យគេហៅថាការលបួងដែលរកសັດតាំងព្យាយាមលបួងយើងឲ្យយើងបានមានឲ្យយើងបានទទួលអវយវៈទាំងអស់នៅតាមបែបរបស់វាលោកគូសាម៉ាឌីបានមានប្រសាសន៍ថាសូម ទៅតាមបែបរបស់ព្រះអង្គព្រះយេស៊ូវឈ្នះតាមបែបរបស់ព្រះអង្គអាមែនសំរុំចិត្តអធិដ្ឋានអបព្រះបិតាគុណអព្រះគុណទ្រង់ដែលព្រះអង្គទ្រង់ជាគំរូដ៏ល្អសម្រាប់យើងហើយព្រះអង្គបានបំរៀនយើងអំពីរបៀបដែលយើងអាចរស់នៅឲ្យគប្បីប្រハតិទ្រង់ដើម្បីគ្រប់ក្រុមថ្វាយបង្គំព្រះអង្គតែមួយគ្រប់បំរើព្រះអង្គតែមួយនៅក្នុងក្រុមទីកន្លែងដែលយើងនៅ កិច្ចការដែលយើងធ្វើពាក្យសម្ដីដែលយើងនិយាយសកម្មភាពដែលយើងធ្វើអ្វីក៏ដោយគឺយើងទាំងអស់គ្នាអាចគ្រប់បម្រើព្រះអង្គនៅទីនោះបានហើយព្រះអង្គបានបញ្ជាក់ប្រាប់យើងថាពីណាយើងខ្ញុំឲ្យទឹកត្រជាមួយកៅទៅដល់អ្នកដែលខ្វះខាតដែលនៅក្នុងព្រះនាមព្រះអង្គពេលនោះយើងធ្វើចំពោះព្រះអង្គយើងកំពុងតែគ្រប់បម្រើព្រះអង្គព្រះអង្គហើយសូមជួយឲ្យយើងគ្រប់គ្នា ដែលជាអ្នកតំណាងព្រះអង្គឲ្យយើងជាតំណាងព្រះអង្គនៅគ្រប់ទីកន្លែងហើយឲ្យយើងបង្ហាញចិត្តសុបអរឲ្យនឹងធ្វើតាមម្ចាស់នៃព្រះពរធ្វើតាមព្រះអង្គដែលជាព្រះអង្គម្ចាស់នៃយើងគ្រប់កិច្ចការទាំងឡាយដែលយើងធ្វើដើម្បីថ្វាយសេរីងរឿងទៅព្រះអង្គសូមឲ្យមួយឆាកជីវិតនេះយើងនៅតែបន្តថ្វាយបង្គំព្រះអង្គជាលិកមួយក្នុងជីវិតរបស់យើងហើយបន្តគោរពបំរើព្រះអង្គ ក្រុមកិច្ចការទាំងឡាយដែលយើងធ្វើក្រុមទីកន្លែងទាំងឡាយតែក្រុមទីកន្លែងដែលយើងទៅគន់សុំអរព្រះគុណទ្រងហើយអធិដ្ឋានសូមជំណួយពីព្រះអង្គសម្រាប់បងប្អូនទូបង្គុំក្រុមគ្រប់គ្នាដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន